យាទខ្ញុំធ្លាប់ឮគុណព្រះអង្គថាអរហង្គអរហង្គអរហង្គនោះពាក្យថាអរហង្គប្រែថាព្រះសម្មាសម្ពុទ្ធព្រះអង្គគួរដល់ការបូជាព្រោះព្រះអង្គធ្វើនៅការបូជានោះឲ្យសម្រេចនៅគុណប្រយោជន៍ដ៏ច្រើនឲ្យសម្រេចនៅផលអានិសង្សដ៏ច្រើនបងខ្ញុំប្រកាសអនាសំនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងថ្ងៃនេះក៏បានអាកាសសម្ដែងពីគុណរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមដែលកាន់ពុទ្ធសាសនាទាំងអស់គ្នាហើយយើងសុទ្ធតែដល់នៅព្រះអង្គជាទីពឹងទីរលឹកណាបងតែនៅពេលដែលយើងយកព្រះសម្មាសម្ពុទ្ធជាទីពឹងទីរលឹកញាតិញោមសំខាន់បំផុតហ្នឹងគឺយើងត្រូវតែស្គាល់គុណព្រះសម្មាសម្ពុទ្ធតាមដែលមានពិតហើយដែលញាតិញោមធ្លាប់សូត្រហ្នឹងអរហង្គត្រង់ព្រះនាមថាអរហង្គហ្នឹងញាតិញោមត្រូវតែស្គាល់ថាអរហង្គហ្នឹងមានន័យបានថាយ៉ាងម៉េចខ្លះណាដូចនៅក្នុងថ្ងៃនេះស្មារតីលើកគុណពាក្យថាអរហង្គហ្នឹងដែលប្រែថាព្រះសម្មាសម្ពុទ្ធត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គគួរដល់ការបូជាញាតិញោមមើលនៅក្នុងប្រទេសកម្ពុជាយើងមើលបងមានវត្តអារាមតិចឬក៏ច្រើនហើយការសាងសង់វត្តអារាមទាំងអស់ហ្នឹងគឺបូជាអ្នកណាគឺបូជាចំពោះព្រះពុទ្ធសាសនាបូជាចំពោះព្រះសម្មាសម្ពុទ្ធមិនមែនត្រឹមតែស្រុកខ្មែរទេបងក្នុងសម័យពុទ្ធកាលព្រះបាទពំពិសាព្រះបាទប្រសិទ្ធិកោសលឬក៏ព្រះបាទអជាតសតុនោះបូជាព្រះសម្មាសម្ពុទ្ធសម្បើមក្រៃលែងណាស់បងហើយក្នុងសម័យកាលក្រោយមកទៀតរយឆ្នាំទៀតមានព្រះបាទធម្មមាសោកបូជាសាងស្ដូផងសាងវត្តអារាមផងច្រើនមែនតើសួរថាការបូជាព្រះសម្មាសម្ពុទ្ធបានប្រយោជន៍អីឯមួយមួយនឹងប្រឹងបូជាដូចញាតិញោមសពថ្ងៃនៅក្នុងវត្តនិក្រតវ័នគុលតតឹងផ្ទាល់នេះគឺមានការនមស្ការគុណបរតនត្រៃហ្នឹងនៅទីលានប្រជេតដីហើយមានការបូជាប្រតិបមានការបូជាភ្លើងមានការសម្ដែងធម៌អីផ្សេងផ្សេងចំពោះបូជាចំពោះព្រះសម្មាសម្ពុទ្ធទៅវេប្រតិបវេអីហ្នឹងចឹងការបូជាទាំងអស់នេះអាត្មាភាពលើកជាតួយ៉ាងសិនទៅចាស់ដូចជាមត្ថកុណ្ឌលីសម្រាប់មត្ថកុណ្ឌលីផ្ទាល់គាត់កំពុងតែឈឺធ្ងន់ណាស់ណាបងហើយនៅពេលដែលគាត់ឈឺធ្ងន់នៅមុខផ្ទះហ្នឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាអធិស្រ័យវេនយស័តហ្នឹងទៅក៏ដឹងថាមត្ថកុណ្ឌលីនេះគឺជាមនុស្សដែលយើងអាចប្រោះបានណាព្រះអង្គមានគុណជួយអនុគ្រោះសត្វចឹងណាបងហូមត្ថកុណ្ឌលីគាត់អត់បានធ្វើបុណ្យអីទេឪពុកយល់ឃើញខុសឪពុកអត់ចេះនាំធ្វើបុណ្យទេដល់ពេលឪពុកអត់នាំធ្វើបុណ្យគាត់ឈឺធ្ងន់ចិត្តនឹងស្លាប់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងថាអ្នកនេះគឺអាចប្រោះបានអាចដឹកនាំបានអញ្ចឹងក៏ព្រះអង្គធ្វើដំណើរទៅកាត់មុខផ្ទះមត្ថកុណ្ឌលីហ្នឹងទៅហើយមត្ថកុណ្ឌលីគាត់នៅមុខផ្ទះហ្នឹងអត់មានអីបូជាព្រះអង្គទេបើដល់ពេលអត់មានអីបូជាអញ្ចឹងទៅគាត់ក៏មានថាយើងអត់មានអីបូជាទេក្នុងពេលនេះមានតែលើកដៃប្រណម្យថ្វាយអង្គមព្រះអង្គសពះព្រះអង្គពីចម្ងាយហ្នឹងឯងមានតែបងអោនចិត្តជ្រះថ្លានឹកដល់គុណព្រះអង្គថាប៉ុណ្្នឹងទេនៅពេលដែលគាត់ជ្រះថ្លាលើកដៃថ្វាយអង្គមព្រះអង្គហ្នឹងព្រះអង្គក៏ធ្វើដំណើរហួសពីមុខផ្ទះគាត់ហ្នឹងទៅគាត់ក៏ស្លាប់នៅក្នុងពេលហ្នឹងអញ្ចឹង
ហើយដល់អំណាចនៃការជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធដល់អំណាចនៃការលើកដៃប្រណម្យថ្វាយបង្គំតែប៉ុណ្្នឹងណាព្រោះធ្វើឲ្យមថាគុណលីនេះមានចេតនាជាកុសលនៅខាងក្នុងហើយនាំឲ្យទៅកើតនៅក្នុងទេវលោកមានសម្បត្តិដ៏ច្រើនហ្នឹងទៅហើយមួយទៀតទៀតខ្ញុំស្ដាប់មកច្រើននាងទេវតាផ្កាណនងណាមែនតើទេវតាផ្កាណនងនេះប្លែកពីមថៈគុណ្ឌលីត្រង់ថានាងអត់បានបូជាព្រះអង្គផ្ទាល់ផងសម័យកាលនាងហ្នឹងគឺព្រះអង្គបរិនិព្វានបាត់ហើយហ្នឹងហើយនាងតាំងចិត្តយកផ្កាហ្នឹងយកទៅបូជាចំពោះព្រះចេតិយនៃព្រះសម្មាសម្ពុទ្ធដូចជាចេតិយនៅក្នុងវត្តនិគរធវ័នគុលតតឹងជាដើមចឹងហ៎ហើយពេលដែលយកផ្កាទៅបូជាហ្នឹងទៅក៏ត្រូវអន្តរាយតាមផ្លូវស្លាប់ពកដាផ្លូវហ្នឹងទៅហើយស្លាប់ពកដាផ្លូវក៏នាងបានទៅកើតជាទេវតាជាទេពធីតាផ្កាណនងហ្នឹងទៅហើយសួរថាហេតុអីបានជានាងបានទៅកើតនៅក្នុងកំណាតសុគតិហ្នឹងដោយចិត្តជ្រះថ្លាការបូជាចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងឯងអញ្ចឹងញាតិញោមដែលយើងបានកើតតនសម័យពុទ្ធសាសនាហើយក៏យើងបដិញ្ញាចិត្តថាខ្ញុំសូមដល់នៅពុទ្ធដល់នៅពធដល់នៅប្រសង់ជាទីពឹងទីរលឹកនឹងហើយយើងគួរតបូជាព្រះអង្គបងបូជាទី1ហ្នឹងដូចស្មាបានជម្រាបខាងដើមអញ្ចឹងយើងអាចនមស្ការគុណបរតនត្រៃអាចសូត្រធម៌ឬក៏អាចយកផ្កាភ្ញីទៅបូជាដែលយើងហៅថាអមិសបូជាលើសពីអមិសបូជាហ្នឹងការបូជាដល់ប្រសើរមួយទៀតហ្នឹងគឺបូជាដោយធម៌បងចឹងណាបងធម៌មកបូជានេះគឺឬក៏យើងហៅថាបតិបត្តិបូជាជាទូទៅគេហៅថាបតិបត្តិបូជាបូជាដោយការបតិបត្តិនៅព្រះធម៌នឹងតែម្ដងញាតិញោមនៅពេលដែលបានស្ដាប់ធម៌ព្រះអង្គសម្ដែងតកតងនឹងសតិប្បដ្ឋានសមថវិបស្សនាហ្នឹងយកសតិប្បដ្ឋានដែលបានសិក្សានឹងមកយកសមថដែលបានសិក្សាពីប្រសងនឹងមកយកមកបតិបត្តិអប់រំចិត្តព្រះពុទ្ធសាសនាមិនមែនមានត្រឹមតែការបូជាការរៀនធម៌ការឲ្យទានការរក្សាសីលប៉ុណ្ណឹងទេសំខាន់បំផុតហ្នឹងគឺការអប់រំផ្លូវចិត្តនៅពេលដែលយើងអប់រំចិត្តហើយតាំងចិត្តថាសូមការអប់រំការបដិបត្តិនេះបូជាចំពោះព្រះសម្មាសម្ពុទ្ធអញ្ចឹងណាបងទោះបីញាតិញោមបានបូជាក្តីមិនបានបូជាក្តីការបដិបត្តិនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គថាសារណាបងហើយបុគ្គលណាដែលបានបដិបត្តិព្រះអង្គនឹងហើយឈ្មោះថាបានបូជាព្រះអង្គនឹងតែម្ដងហើយយើងតាំងចិត្តបូជាមួយសារទៀតក៏បានដូចគ្នាដែរអញ្ចឹងសរុបសេចក្តីមកវិញញាតិញោមធ្លាប់ឮគុណព្រះអង្គថាអរហង្គអរហង្គអរហង្គនោះពាក្យថាអរហង្គប្រែថាព្រះសម្មាសម្ពុទ្ធព្រះអង្គគួរដល់ការបូជាព្រោះព្រះអង្គធ្វើនៅការបូជានោះឲ្យសម្រេចនៅគុណប្រយោជន៍ដ៏ច្រើនឲ្យសម្រេចនៅផលអានិសង្សដ៏ច្រើនបងសូមអនុមោទនា